ចាអឺហើយមិននៅខាងក្រៅដូចនេះក្នុងហុកចឹងអូយក្នុងហុកចេះដាក់ដាក់ទៅអើហ្នឹងហើយឥឡូវកុំព្រឹកនេះផៃឡើងលួយពេញស្បែកគេក៏មិនអាលួយអាលួយទៅមិនស្បែកម៉ែឲ្យខ្ញុំផងនំ Sweet Ritual រសជាតិមិនអាចបំភ្លេចបានមាន4រសជាតិរសជាតិសូកូឡារសជាតិវ៉ានីឡារសជាតិទឹកដោះគោនិងរសជាតិដូងញ៉ាំពេលទៅសាលាក៏បានញ៉ាំនៅផ្ទះក៏បានញ៉ាំពេលដើរលេងក៏បានញ៉ាំពេលណាក៏បានបើញ៉ាំជាមួយមនុស្សជាទីស្រឡាញ់គឺរិតតែ Sweet ម៉ងស្ដាយណាស់អ្នកអើយកូនខ្ញុំក៏ស្រីកូនអ្នកឯងក៏ស្រីបើកូនខ្ញុំប្រុសហ่าធ្វើតឡងជាមួយអ្នកឯងហ្មងអូយខ្ញុំថាបើកូនអ្នកឯងជាប្រុសហ่าក៏មិនបានធ្វើតឡងជាមួយគ្នាដែរអាមិញអញ្ចឹងណែព្រោះជារកកូនខ្ញុំឲ្យវាយ៉ាប់ណាស់មិនសមជាស្រីសោះមិនដូចកូនឯងទេគួរឲ្យស្រឡាញ់អឺអ្នកចេះតែប្រអប់គ្នាអញ្ចឹងគ្នាលើអន់ចិត្តងាប់ហើយខ្ញុំមិនបានទៅប្រអប់ស្អីទេតែនិយាយការពិតព្រោះជារកកូនខ្ញុំឲ្យវាយ៉ាប់មែនអូយខ្ញុំជឿទេវាយខ្ញុំតោះងកខ្ញុំជឿផងណ៎ណ៎ឃើញណែជឿនៅប៉ុណ្ណឹងមើលទៅប៉ុណ្្នឹងតែដឹងហើយផំគ្មានឃើញក្បាលខ្ញុំក្បាលឯងទេឬសូត្រតែត្រិតបែរជាគ្នាដើរខ្យល់ស្រួលណែអីទៀតអីអូយក៏ព្រឹងតែប៉ុណ្្នឹងឲ្យគ្មានភ្ញៀវមកលេងផ្ទះវាដើរចេញផំចូលផំក៏ព្រឹងហ្នឹងក៏ព្រឹងចេញមកណែទឹកមើលកូនចាំម៉ែជម្រាបសួរពូឪពុកមកលេងផ្ទះអូយមិនដឹងជាជម្រាបសួរធ្វើអីទេម៉ែឃើញមកគ្នារងថ្ងៃនៅភូមិជាមួយគ្នាសោះអូមិនអីទេក្មួយមិនអីទេណែព្រឹងអត់ចេះរៀបរឹងនេះប្រាំងខ្លះមើលកូនឲ្យវាសំជាស្រីមើលមើលថើអញ្ចឹងសំម៉ែខ្លួនជាស្រីអាប់ពេលខ្ញុំមកលេងផ្ទះដើរចេញផំចូលផំអញ្ចឹងអូយខ្ញុំខ្វល់ទេម៉ែពីណាគេក៏ចេះផំដែរហាចេះខ្វះគេទេអូយខ្ញុំមិនទៅខ្វះគេទេពូប៉ៃនឹងក៏ចេះផំព្រួយមកឯងនឹងក៏ចេះផំដែរស៊ូមស៊ូផំមកប៉ៃស្អីជាងខ្ញុំផងម៉ែនេះម៉ែនេះមកអីទេឲ្យគ្នាផំដែរអ្នកឯងទៅអញ្ចឹងណាបកកប៉ងអឺម៉េចកូនហូបបាយពូខ្ញុំដាក់ម៉ៃរួចហើយអឺតមុនតើពុកតើឡើងហើយហើយគេនឹងបានមកហូបអីក្មួយបានស្លោកកោមីងអូកូនឯងចេះស្លោសុតស្លោកកោកូនខ្ញុំទៅជិះប៉ាំងទីវាមិនចេះផងអ្នកឯងចេះតែអញ្ចឹងគ្នាអន់ចិត្តបានអញ្ចឹងខ្ញុំទៅផ្ទះវិញសិនឯងមីងចាអូយមកសាច់កូនគេនោះឡងសោកចៃមើលមើលមើលងាប់ឯងឯងនេះក្បៃជាគ្នាអត់ចេះថែគ្រូថែប្រាំងផងមកកូនខ្លួនជាស្រីណាអូយមិនដឹងជាថែអុយអាណាគេស្រឡាញ់ទេម៉េចខ្ញុំខ្វល់តែអឺឯងកុំទៅបខំគ្នាគ្នាស្រឡាញ់ស្បែកបែបអញ្ចឹងហ្នឹងឯងចេះតែអញ្ចឹងខ្ញុំប្រមូលដល់កូនគ្នាឡើងហ្នឹងអើយទៅទៅទៅខ្ញុំទៅផ្ទះឲ្យប្រញាប់ទៅហូបបាយអាកព្រឹងអាកព្រឹងទៅទិញបច្ចេកម៉ែតិចមើលចាំម៉ែហ្នឹងឯងអូយកព្រឹងនេះវ៉ៃមកគិតអីទៅម៉ែគ្រាន់តែផោមសោះក៏ខុសដែរណាណានរណាក៏គេចេះផោមណាស់ទៅខ្មាស់គេធ្វើស្អីខំស្អុយដូចតែគ្នាសោះទិញប៊ីចៃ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 វ៉ាវប្រុសស្អាតម៉េចហ្នឹងម៉ែប្រុសស្អាតខាងជួបគ្នាយូរនេះសង្សារមានអីណាអើយនៅតែម៉ាក់អើយតើមានមនុស្សថៃចិត្តអ្ហ៎ហើយឯងក៏រើសម្លេះណែឥឡូវឯងប្រាប់យើងមកឯងស្រឡាញ់មនុស្សស្រីបែបណាចាំយើងរកឲ្យស្រឡាញ់មនុស្សស្រីបែបខ្ពស់សក់វែងសក់សក់ខ្ញុំវែងណាស់តើអើយមិញចាំពើតើមិញខ្ញុំចាំពើដែរតើហើយឆ្លាញ់មនុស្សស្អីស្បែកសខ្ចីញ៉ាញ់ណាអឺតែស្បែកខ្ញុំឡើងខ្មៅនឹងត្រូវចិត្តគេតើអីតែមិនអីតែម៉ែចាំគ្នារកឲ្យណាហើយចុះឯងមានដើមមានសង្សារនៅនឹងហ៎នៅនេះដល់គ្នាណាដល់ខ្លួនឯងឲ្យតែបានសិនតែអញ្ចឹងមកចាំរយយើងចាំមើលណាខ្ញុំនឹងទៅទិញលេលៀបឲ្យសោះផ្ទះហ្នឹងផ្ទះចៃលុលេគាត់ដាក់ location មកឡើងច្បាស់ត្មងណាចៃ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 ខ្ញុំមកទិញលេចៃចៃអូចាទៅឡើយអូយចៃចៃនឹងមិនលុលេចាហើយមិននៅខាងក្រៅដូចនេះក្នុងហុកចឹងអូយក្នុងហុកចេះដាក់ដាក់ទៅងាប់ចាយហើយអ៊ីឌីតប្រហែលអេបនោះ20អេបជាងទ្រាំតែស្អាតបានប៉ុណ្ណឹងមនុស្សម្នាក់ម្នាក់ណាគេទៅដាក់រូបអក្រក់គេដាក់រូបស្អាតហើយអូហើយមករកទិញឡែមែនចាហត់ណែហើយប្រហែលថ្ងៃសអនោះចាយអាឡែនហ្នឹងកុំនិយាយថ្ងៃបើនិយាយម៉ោងត្រូវគ្នាបន្តិច3ម៉ោងសហ្មងអូណូហើយមិនបាន
ស្បែកអ្នកលក់ខ្មៅនេះកបៃចុងញ៉ៃណែបើទិញឡែកុំដេអ្នកលក់ហ្នឹងណាចែស្រឡាញ់ស្បែកបែបហ្នឹងបើចែស្រឡាញ់ស្បែកសចែលៀបយូរហើយអូហេមកកប៉ុងប្រហែលញ៉ៃមកកប៉ុង150ដុល្លារអូយថ្លៃហ่ะគ្មានលុយទិញទេមានលុយតែ1500ខ្មៅម៉ែទុកឲ្យទិញប៊ីចេងផងនេះអត់ទិញទេចៃអេចុះសិនចុះសិនថ្ងៃនេះចែមីសខោនៅសតែ1500រៀលហត់អ្នកយកអូយចុះច្រើនមិនចៃចំណាញ់ដែរហើយចំណាញ់ចំណាញ់រឿងអ្នកលក់ឯងនេះយកទៅលាបហ่ะណែចៃអេចុះសិនចុះសិនចុះសិនចែថែមក្រូចឆ្មាយ3យកទៅអីចៃយកទៅខាត់ស្បែកមួយថ្ងៃខាត់3ដងអត់វាឆាប់សអតែប៉ុណ្ណាស្បែកខ្ញុំនឹងសហើយក្រាស់របស់ខ្ញុំនឹងលងឆ្នៃខ្ញុំអឺអែងជុំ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 ស្អាតស្អាតវ៉ាវឡើងស្អាតតែហៀងខ្ទឿនតិចអាស្លាញ់នោះស្អាតខ្ពស់អើយចុះតញ្ញាឲ្យរបានបានទៅអាចឹងក៏បានដែរហេឡូស្អីស្អាតតើណាណឹងទៅផ្សារហើយទៅផ្សារទៅអីពុកព្រើទាំងសិចមន់អឺមកបងជុំទៅអីបាច់ទេមកឡើងមកអូននេះអង្គុយអង្គុយការ៉ាលអត់ធ្លាក់ទេបងអង្គុយវាក្រៃអត់ឯងមកឡើងមកឡើងមកយ៉ាចេះល្អណាស់ពួកអាក្មេងអេអ៊ំខ្ញុំញ៉ាយតែខ្ញុំតអ្ហែងចេះស្អីចំណាស់ហ្នឹងឯងនឹងចេះដឹងរឿងគេទេណាអីមិនឲ្យឯងចេះមិនបើម្នាក់ឯងកំពុងញ៉ាកូនអញហ៎អើគេមកតន់ទៅមិនទេអាហ៊ឺមានធ្វើមិនរត់ឲ្យលឿនលឿនមកឲ្យគេវាយយ៉ាស់ក្បាលហើយហ៊ឺពួកអានេះមកកម្លៃទៅទេមិនបាច់ទៅផ្សារទេចាពុកមានកូនស្រីស្អាតមួយដូចមានអាញ់ម្ដុំអញ្ចឹងនិយាយថារួយតាមអើយតាមអូយពុកកោះដូចខ្វះអីប្រៀបធៀបប្រៀបធៀបទៅផ្កាហើយនឹងខ្ញុំទៅអត់ទេប្រៀបធៀបទៅអាចឲ្យនឹងហុយស្រួយឆ្ងាញ់បងប្អូនពេលទៅលេងស្រុកហ្នឹងកុំភ្លេចទិញនំស្វីតឆ្វែយកទៅផ្ញើពុកម្ដាយឬក៏យកទៅប្រគេនប្រសាងព្រោះនំស្វីតឆ្វែស្រួយឆ្ងាញ់ខ្លាំងហ្មងណាម៉ែអមម៉ែហ៎ក៏ព្រឿងហេតុថតស្អីមកមិនស្បែកក្រហមចំពេញហ្នឹងចឹងខ្ញុំលៀបឡែម៉ែហាហេតុទិញឡែមកពីណាលៀបឡែចំណែងហ៎មិនខ្ចីនំមកមិនលក់ឡែចាក់ចាំម៉ែនេះអេមុខមកគេស្អាតបាតស្នំសនុនក្រាន់បាតើហើយស្បែកគេក៏សតែមិនលុះលែឲ្យខ្លួនឯងស្បែកលមកក៏ហុំចំពេញហ្នឹងចឹងខ្ញុំអត់ដឹងដែរម៉ែអូយអាឡើងមកតែវានៅឯណាជូនម៉ែទៅតិចម៉ែចង់ស៊ូនំវាចាំម៉ែអូម៉ែអមម៉ែមកមកលមកប៉ុណ្ណឹងនឹងផ្លិចថោមទៀតណានំស្វេតរីឆ្វែលញ៉ាំជាមួយមិត្តភក្តិក៏ស្វេតញ៉ាំជាមួយគ្រួសារក៏ស្វេតបើបានញ៉ាំជាមួយហានីរត់តែស្វេតខំមួយម៉ាត់ស្រួយឆ្ងាញ់នេះម៉ែផ្ទះហ្នឹងឯងម៉ែអាហៅវាជិះមកមើលកូនចៃចៃអើយចៃចៃហើយម៉ែគេមករកស្អីទៀតឯហ្នឹងហើយមានការស្អីហ្នឹងងាប់អ្នកលុលែហ្នឹងកូនចាមើលមើលមើលយករូបវាម៉ែមើលសាត់ថ្មីមើលញ៉ាំម៉ែងាប់ហើយអីដូចប្រមាណអីបងអូនណាមើលក្នុង profile Facebook ក៏លោកដូចទេពធីតាហើយមកក្រៅដូចស្រីបិសាចណែណែណែមកឌីមែនហ្នឹងខ្ញុំមកសួរថាលែឬធ្វើពីស្អីបានកូនខ្ញុំលៀបហើយអ្នកឡកហោពីស្បែកនេះលែហ្នឹងសំពីឆ្នាំបុរាណ120មុខអើហ្នឹងហើយឥឡូវកូនខ្ញុំលៀបហើយឡើងអាលុយពីស្បែកគេក៏មិនអាលុយអាលុយទៅមិនស្បែកម៉ែឲ្យខ្ញុំផងហើយថុញសួរច្រើនណាណែណែណែចង់ទៅណាមកក៏គ្មានចំណូលខុសត្រូវសោះអញ្ចឹងមុខនឹងខ្មោចហើយចរិតអន់ទេណាថាណាគេមុខនឹងខ្មោចហើយថ្ងៃហ្នឹងបាច់ចាំថែខ្ញុំទេតែខ្ញុំមានកញ្ចក់ខ្ញុំដឹងខ្លួនឯងហីអឺគេទទួលស្គាល់ការប៉ັດចឹងល្អហើយមុខស្បែកលោកខ្មោចនេះក៏បីចាំលក់លែតកាត់តោះតែស្បែកសមលក់លែបានមែនអូយបានទេម៉ែឈប់ឈើជាមួយគាត់ទៅមកទៅគាត់មិនចេះឈឺខួរផងយកខ្ញុំទៅប៉ែតទៅម៉ែផ្ញើទុកសិនចាស់មីកបីគេអង្គុយលក់ថ្នាំស្រែងប៉ះគាត់ទៅប៉ែតលៀបភ្លើខ្លួនឯងសោះមើលគេលៀបមិនទាំងកាត់ស្អីផង